ចឹងក្រោយពេលដែលអ៊ុតហើយវាសល់ភ្លើងកន្លែងនេះតែមួយឯងអញ្ចឹងបងប្អូនអាចសកត់ខាងលើនេះបន្តិចដើម្បីចុចកលឹះនេះណានេះបន្ទាប់ពីអ៊ុតហើយបងប្អូនឃើញធ្នេហើយថង់ឡើងអស់ខ្យល់លេងណាស្ដីបងប្អូនថ្ងៃនេះខ្ញុំធ្វើវីដេអូមួយបង្ហាញពីផលិតផលថ្មីរបស់ KNG Electronic គឺម៉ាស៊ីនបឺតខ្យល់អ៊ុតមាត់ថង់អូតូម៉ាស៊ីននេះគឺយើងកំងមកជាពិសេសពីរោងចក្រអាល្លឺម៉ង់ណាទីតាំងរោងចក្រគឺនៅចិនហ្នឹងគាត់ថាក្រុមហ៊ុនគឺក្រុមហ៊ុនអាល្លឺម៉ង់ណាអញ្ចឹងស្តង់ដាររបស់ម៉ាស៊ីននេះគឺមាន ISO មាន CE មាន RoHS មាន FDA ណាអញ្ចឹងសម្រាប់បងប្អូនដែលទិញទៅប្រើប្រាស់បងប្អូនអាចចំណាំអានេះយើងមាន brand Deda ហើយមានអក្សរខ្មែរនៅលើហ្នឹងណាអញ្ចឹងសម្រាប់ម៉ាស៊ីននេះមួយពេលយកមកដល់គឺពេលដែលបងប្អូនបើកប្រអប់គឺយើងមានសម្ភារៈច្រើនណាអញ្ចឹងនៅក្នុងប្រអប់វាមានខ្សែអានេះថង់ថែមហើយនឹង user យកនឹងម៉ាស៊ីនមួយណាអញ្ចឹងពេលដែលបងប្អូនទិញទៅគឺយើងមានផ្ដល់ប៉ុណ្្នឹងឲ្យនៅក្នុងប្រអប់ណាហើយសម្រាប់ម៉ាស៊ីនគឺយើងមានឆ្លាក់អក្សរ brand Deda នៅជាប់មួយម៉ាស៊ីនណាហើយម៉ាស៊ីននេះគឺ model KN 6621អញ្ចឹងពេលបងប្អូនទិញទៅប្រើប្រាស់បងប្អូនចំណាំមើលម៉ាកច្បាស់ណាព្រោះយើងមានការធានាទៅលើបូតណានៅក្នុងម៉ាស៊ីនវាមានបូតបញ្ជារបស់វាបែបនេះណាគឺយើងធានាទៅលើបូតនេះ6ខែធានាទៅលើ motor បូមនេះ6ខែដូចគ្នាណាអញ្ចឹងបងប្អូនទិញ brand នេះគឺយើងមានការធានាខ្ពស់ណាពីរោងចក្រអញ្ចឹងសម្រាប់ការប្រើប្រាស់បងប្អូនអាចយកទៅបងប្អូនមានខ្សែភ្លើងនេះណាយើងដោតចូលមួយខាងក្រោយនេះយើងដោតជាមួយនឹងព្រីភ្លើងអញ្ចឹងពេលបងប្អូនដោតភ្លើងហើយបងប្អូនឃើញភ្លើងលោតនៅលើនេះណាអញ្ចឹងនៅលើប៊ូតុងនេះមានឃើញមាន4តែនៅទី1នេះយើងមានមុខងារនេះ dry នេះគឺមុខងារស្ងួតមានន័យថាបងប្អូនបឺតរបស់ស្ងួតណាអញ្ចឹងសើមមួយនេះគឺរបស់សើមអញ្ចឹងរបស់សើមដូចជាសាច់ស្រស់អីចឹងណាប៉ុន្តែមិនមែនជារបស់មានទឹកទេហើយមុខងារនេះគឺអ៊ុតសៀលនេះគឺអ៊ុតណាហើយមុខងារនេះគឺបឺតហើយអ៊ុត auto ណាអញ្ចឹងពេលដែលបងប្អូនត្រូវការអ៊ុតសម្រាប់មាត់ម៉ាស៊ីនមាត់ម៉ាស៊ីនអ៊ុតយើងអ៊ុតរហូតបានថង់5គីឡូចឹងថង់5គីឡូវាអាចវែងជាងហ្នឹងអានេះយើងហៅຂະຫນាត3គីឡូ30គុណ40អញ្ចឹងបងប្អូនដាក់អីវ៉ាន់ចូលនៅក្នុងថង់ហើយទីនេះគឺកន្លែងដែលអ៊ុតអញ្ចឹងមានន័យថាថង់បើសិនជាយើងដាក់មកហួសអាលឿងលឿងនេះគឺអ៊ុតអត់ជាប់ទេណាអញ្ចឹងបើសិនជាវានៅក្នុងអាលឿងនេះពេលដែលអ៊ុតទៅគឺជាប់ល្អណាអញ្ចឹងមាត់អ៊ុតរបស់វានេះគឺ3ទឹកអញ្ចឹងបងប្អូនពេលដាក់ម៉ាស៊ីនហើយយើងបិទណាយើងសកត់កលឹះឲ្យចូលទាំងសងខាងមកអញ្ចឹងបើសិនជាបងប្អូនចង់បឺតខ្យល់ហើយឲ្យវាអ៊ុត auto បងប្អូនយកប៊ូតុងនេះណាដោយសារថង់ធំហើយយើងដាក់អីវ៉ាន់តិចអញ្ចឹងវាបឺតរៀងយូរប៉ុន្តែខ្ញុំប្រើប្រាស់ជាមួយថង់ធំដើម្បីតេស្តដើម្បីឲ្យបងប្អូនឃើញថាម៉ាស៊ីននេះវាបឺតបានល្អណាវាបឺតខ្លាំងវាបឺតតដល់អស់ខ្យល់ទៅវាអ៊ុតណាអញ្ចឹងអានេះវាចាប់ដើមអ៊ុតហើយហើយក្នុងថង់ក៏អស់ខ្យល់ហើយណាអញ្ចឹងក្រោយពេលដែលអ៊ុតហើយវាសល់ភ្លើងកន្លែងនេះតែមួយឯងអញ្ចឹងបងប្អូនអាចសកត់ខាងលើនេះបន្តិចដើម្បីចុចកលឹះនេះណានេះបន្ទាប់ពីអ៊ុតហើយបងប្អូនឃើញធ្នេហើយថង់ឡើងអស់ខ្យល់លេងណាអញ្ចឹងសម្រាប់តែបងប្អូនមានតម្រូវការក្នុងការប្រើប្រាស់ម៉ាស៊ីនបឺតអ៊ុតអឺរក្សាទុកម្ហូបអាហារឬក៏យើងធ្វើអាជីវកម្មខ្នាតតូចណាអ៊ុតមួយថ្ងៃត្រឹម50 100ថង់អីយើងអាចមើល model នេះបានណាគឺ KN 6621ដែលនៅលើម៉ាស៊ីនយើងមានអាប្រទេសនេះគឺអាលុយមីញ៉ូមណាហើយយើងមានឆ្លាក់អក្សរ Deda នៅលើនេះជា logo របស់យើងគឺបងប្អូនទិញម៉ាស៊ីននេះទៅគឺយើងមានការធានាឲ្យបងប្អូនរហូតដល់6ខែណាអញ្ចឹងបងប្អូនមានតម្រូវការទៅលើការម៉ាស៊ីនបឺតអ៊ុតបងប្អូនអាចតាក់ទងមក page ដើម្បីព័ត៌មានថែមបានសូមអរគុណ។